app nem actual របស់យើងនោះគឺយើងអាចចូលមកនៅក្នុង PHP my admin បាទយើងអាចចុចលើ PHP my admin ទៅបាទវានឹងបង្ហាញផ្ទាំងនេះមួយបាទបាទអញ្ចឹងឧទាហរណ៍ថាវាបានបង្ហាញផ្ទាំងនេះមួយបាទអ្នកនរគ្នាបានឃើញថាវាមកអញ្ចឹងបន្ទាប់មកយើងចុចទៅលើ structure របស់វាបាទអញ្ចឹងវានឹងបង្ហាញជូននៅកន្លែងនេះបាទមាន database របស់វានេះមែនបាទអញ្ចឹងឧទាហរណ៍ថាយើងចង់បាន database មួយណាឧទាហរណ៍យើងចង់បាន database របស់ WP 959នេះបាទអញ្ចឹងយើង select លើវាមកហើយបន្ទាប់មកយើងចុចទៅលើពាក្យថា export បាទបន្ទាប់មកយើងចុចពាក្យថា go បាទអញ្ចឹងគឺវាបានកុបបានវាបានដោនឡូតនៅ SQL database របស់យើងយកមកទុកបាទអញ្ចឹងវាអាចជួយយើងបាននៅពេលណាដែលមានបញ្ហាអីទៅគឺយើងអាចយកវាយកមកតម្លើងឡើងវិញឬក៏យើងហៅថាពាក្យ restore ហ្នឹងដោយមិនឲ្យបាត់បង់នៅឯកសាររបស់យើងទាំងស្រុងបាទឬក៏បាត់បង់ដោយមិនមានសល់អ្វីសោះសម្រាប់យើងតែម្ដងដែលធ្វើយើងសោកស្ដាយប៉ុន្តែអានេះគឺយើងអាចធានាបានថាវាមានសល់ប៉ុន្តែយើងមិនមែនធានាថាវាមានសល់ 100% ត្រូវតែ 100% ទេព្រោះថានៅពេលដែលយើងដោនឡូតវាយកមកទុកនេះវាអាចបាត់បង់ស្អីខ្លះទាំងទួយអីទាំងប៉ុន្តែវាអាចល្អជាជាងដែលវាបាត់បង់ទាំងស្រុងសម្រាប់យើងបាទអញ្ចឹងអានេះគឺយើងត្រូវដោនឡូតវាយកមកទុកបន្ទាប់ពីយើងទុកហើយនៅពេលណាមួយដែលមានបញ្ហាគឺយើងអាចយកវាមកប្រើប្រាស់ឡើងវិញបានបាទហើយការងារនេះគឺយើងអាចធ្វើវាជារៀងរាល់សប្តាហ៍ឬក៏ជារៀងរាល់ខែនៅពេលដែល website របស់យើង update បាទគឺយើងបង្កើតអីថ្មីយើងដាក់ចូលអីថ្មីអញ្ចឹងទៅបាទអញ្ចឹងយើងអាចធ្វើអញ្ចឹងដើម្បីគ្រប់គ្រងនៅការហានិភ័យបាទគ្រប់គ្រងនៅហានិភ័យដែលនាំឲ្យបាត់បង់នៅឯកសាររបស់យើងបាទអញ្ចឹងខ្ញុំអរគុណច្រើន